ก็สมชมรีบสู้ปุกไม้บองปอนจังอ๊อกนี้บาดថ្ងៃนี้ได้ខ្ញុំមកចេញវីដេអូនេះមួយដើម្បីជួយដោះស្រាយបញ្ហាបងប្អូនប្រុសប្រុសដែលគាត់មានបញ្ហាសោយឲ្យទួយរបស់គាត់បាទអញ្ចឹងដោយសារមានការសំណពរពីបងប្រុសម្នាក់ក្នុងឆ្នាំណាដែលងាយសម្រាប់គាត់អញ្ចឹងតិចណាដោយសារវីដេអូមុនខ្ញុំបានធ្វើមួយដែរប៉ុន្តែដោយសារគាត់ពិបាករកពេកបាទស្ដាប់គ្រឿងពិបាករកបាទនៅលើភ្នំហ្នឹងមិនមាន ប៉ុន្តែថ្ងៃនេះយើងមកស្វែងយល់បាទនៅរូបមន្តថ្មីនេះមួយទៀតសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយបងតូចរបស់គាត់បាទហើយក៏សូមអធិស្ឋានដល់បងប្អូនបាទមកជួយចិត្តនៅឆ្នាំនេះផងដែរទីនេះសារតែអូខេវាជាអារម្មណ៍មនុស្សម្នាក់ៗគាត់គ្នាអញ្ចឹងវីដេអូនេះដែរសូមផ្ញើជូនដល់បងដែលគាត់បានសំណពរនៅប្រភេទឆ្នាំបែបនេះហើយខ្ញុំក៏ស្រាវជ្រាវឃើញ ឃើញថាងាយរមែនតើបាទសម្រាប់ឆ្នាំនេះអញ្ចឹងពីមុនបងប្អូនច្បាស់ជាស្គាល់ហើយគឺដើមវល់ផោមបាទអញ្ចឹងដើមវល់ផោមធម្មតាយើងអត់សូវដឹងថាវាមានប្រយោជន៍អីយើងអត់ដឹងថាយូវាមកធ្វើអីនោះទេអូខេឥឡូវយើងទៅដឹងអំពីគុណប្រយោជន៍របស់វាអូខេមុននឹងដឹងគុណទៅដឹងពីគុណប្រយោជន៍របស់វាកុំភ្លេចជួយចុចsubscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗល្អៗហើយចង់ ដឹងនៅឆ្នាំផ្សេងៗទៀតបងប្អូនអាចខមមិនកងកងវីដេអូខ្ញុំបានខ្ញុំនឹងស្វែងរកស្រាវជ្រាវរោគជូនបងប្អូនបាទហើយបានដឹងអំពីរូបមន្តជំងឺមួយមួយសម្រាប់បងប្អូនដែលមានជំងឺដូចថាព្យាបាលហើយនៅតែមិនមានភាពធូរស្បើយគឺបងប្អូនអាចសាកល្បងជាមួយនឹងឱសថបុរាណខ្មែរយើងបានអូខេនឹងឥឡូវក៏មកខាត់ពេលយូរ គឺងាយងាយមែនតែនសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយប្រដាប់ភេទយើងនិយាយសួរស្រាប់តែខ្សោយលើភេទអញ្ចឹងគឺយើងរកដើមវល់ផោមបាទវល់ផោមយើងនិយាយថាវល់ផោមទៅបាទវល់ផោមគឺយើងបោចវាមកហើយលាងវាស្អាតយើងហាលវាមកស្ងួតបាទប្រហែលថ្ងៃក៏ដោយយើងគិតថាបើមួយថ្ងៃស្ងួតល្អពី3ថ្ងៃ4 5ថ្ងៃស្ងួតល្អចាំយើងយួរវាមកប្រើប្រាស់ ហើយក្នុងការប្រើប្រាស់នេះគឺយើងប្រើតែស្លឹកវាតែប៉ុណ្ណោះទេសម្រាប់បងប្អូនដែលចង់សាកល្បងគឺយើងបោចតាមវល់ផោមនេះមកហើយគឺយើងយកស្លឹកវាមកប្រើបាទហាលវាឲ្យស្ងួតសំខាន់គឺយើងហាលឲ្យស្ងួតសិនហើយកុំឲ្យត្រូវទឹកវាអាចនឹងមានបញ្ហាដុះផ្សិតដុះអីចឹងណាបាទអញ្ចឹងវាអត់ល្អទេកាលណាមានបញ្ហាផ្សិតអីនឹងយើងមកដាំផឹកទៅវាដូចជារឿងមួយផ្សេងយល់ណា អញ្ចឹងគឺស្លឹកវល់ផោមបាទយើងបោចវាមកដាប់បេះវាមកដាប់យើងស្អាតយើងហាលវាស្ងួតកុំឲ្យត្រូវទឹកហើយពី3ថ្ងៃប្រហែលថ្ងៃដល់និយាយតែមកស្ងួតបាទបន្ទាប់មកគឺយើងដាំទឹកក្តៅផឹងបាទយើងដាំទឹកក្តៅមកហើយយើងយកវា 5-6 ដងមកបាទយើងដាក់ឆុងផឹកទឹកដែរអញ្ចឹងមួយថ្ងៃគឺបងប្អូនអាចផឹក2 ដងបាទព្រឹកហើយនិងល្ងាចបងប្អូនសាកល្បងមួយអាទិត្យជាប់គ្នាទៅហ្នឹងហើយ យើងក៏ថាដំបងដៃគឺយើងផឹកទៅវាអត់ប្រភេទថ្នាំខ្មែរនេះមិនដាក់ទៅដឹងភ្លាមពុបពុបភ្លាមដោយប្រភេទទីថ្នាំថ្នាំសម្រាប់ដែលគេលូមួយចំនួនថ្នាំពៅភ្លាមភ្លាមនោះទេបាទគាត់ថាបងប្អូនចាប់ផ្ដើមសាកល្បងប្រើជាលើកដំបូងអារម្មណ៍ដូចការយើងអាចនៅធម្មតាមួយអាទិត្យក្រោយមកបានឃើញលទ្ធផលអញ្ចឹងបងប្អូនសាកល្បងយ៉ាងហោចណាស់បានមកទឹកទៅទៅ បន្ទាប់មកបានន័យថាយើងផឹកព្រឹកល្ងាចព្រឹកល្ងាចរយៈពេល1ទឹកដល់4-5ថ្ងៃអីទៅយ៉ាងតិចបាទយើងនឹងឃើញពីលទ្ធផលរបស់វាបន្ទាប់មកប្រហែលថ្ងៃក្រោយទៀតពេលដល់បងប្អូនមុនចាប់ផ្ដើមបាទតាមមុនប្រតិបត្តិការហ្នឹងបងប្អូនមុនកន្លះម៉ោងក៏មកភ័យនាទីហ្នឹងក៏បងប្អូនផឹកមួយកែវទៅបាទគឺស្លឹកវល់ផោមដែលយើងហាលស្ងួតហ្នឹងយកមកដាំទឹកក្តៅហើយគឺយើងដាក់ស្លឹកវល់ផោមហ្នឹង 5 ដងហើយយើងសាកប្រតិបត្តិការមកយើងដឹងថាវាប្លែកវាមិនគឺបងប្អូនដឹងទៅពេលហ្នឹងហើយអូខេហ្នឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះគឺរូបមន្តសម្រាប់បញ្ហាបងប្អូនដែលមានបញ្ហាអឺខ្សោយប្រដាប់ភេទខ្សោយកលៀននេះហ្នឹងណាអូខេគឺមានប៉ុណ្ណេះទេគឺយើងយកដើមវល់ផោមដាក់5-6 ស្លឹកមកយើងហាលស្ងួតណាហើយយើងឆុងទឹកផឹកទៅបាទផឹកល្ងាចថ្ងៃ2 ដងមកទឹកក្រោយមកគឺបងប្អូនផឹកវា ផឹកពេលល្ងាចហ្នឹងផឹកល្ងាចធម្មតាគាត់ថាពេលផឹកគឺយើងផឹកធម្មតាមកពេលល្ងាចមុនពេលចូលដេកហ្នឹងគឺយើងចាប់ផ្ដើមផឹកទៅបាទផឹកកន្លះម៉ោងផឹកអីហ្នឹងគឺយើងអាចធ្វើការនឹងបានហើយបាទ
ខ្ញុំមានប៉ុណ្ណេះកុំភ្លេចជួយ like subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗល្អៗជាច្រើនទៀតបាទអញ្ចឹងយើងចាប់ជំនឿនៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលាមានបញ្ហាឆាបចេញទឹកកាមត្រូវព្យាបាលដូចម្តេចនិយាយដល់រឿងឆាបចេញទឹកកាមអាចជារឿងគួរឲ្យអាម៉ាស់របស់ប្រុសៗប៉ុន្តែក៏មានប្រុសៗមិនតិចដែរជួបបញ្ហានេះហើយចង់ដឹងថាគួរធ្វើម៉េចដើម្បីព្យាបាលបញ្ហានេះបាន តាមការស្រាវជ្រាវយ៉ាងហោចណាស់មានប្រុសប្រុសម្នាក់ក្នុងចំណោមបីនាក់ប្រឈមបញ្ហាឆាបចេញទឹកកាមនិងកំពុងប៉ះពាល់ដល់ជីវិតផ្លូវភេទទៀតផងហេតុនេះទើប Hello Group Page សម្រេចលើកឡើងពីវិធីព្យាបាលក៏ដូចជាតិចនិចពេលរួមភេទខ្លះៗប្រហែលអាចជួយដោះស្រាយបញ្ហានេះបាន 1. ព្យាបាលដោយប្រើថ្នាំពេទ្យ ពេលខ្លះគ្រូពេទ្យអាចចេញវេជ្ជបញ្ជាថ្នាំព្យាបាលជំងឺបាក់ទឹកចិត្តឲ្យយើងលេបដើម្បីដោះស្រាយបញ្ហាឆាបចេញទឹកកាមនេះអាចមានថ្នាំក្លូមីប្រេមីននិងប៉ារ៉ូស៊ីថេនថ្នាំទាំងនេះអាចជួយព្យាបាលពេលបញ្ចេញទឹកកាមដោយវាទៅបញ្ឈប់ការឈានដល់ចំណុចកំពូលដែលជាផលរំខានរបស់ថ្នាំបាក់ទឹកចិត្តការព្យាបាលដោយប្រើថ្នាំនេះអាចត្រូវចំណាយពេលប្រហែល 2 ទៅ 3 សប្តាហ៍ទម្រាំបានការព្យាបាលមានប្រសិទ្ធភាពបន្ថែមពីនេះមានថ្នាំបំបាត់ការឈឺចាប់មួយចំនួនដូចជា Tramadol ក៏គេអាចយកវាមកប្រើដើម្បីពន្យាការចេញទឹកកាមដូចគ្នា ក្រៅពីលេបថ្នាំប្រុសៗក៏អាចប្រើជាប្រភេទក្រែម gel និង spray បាញ់ដើម្បីព្យាបាលបញ្ហាឆាបចេញទឹកកាមបានដែរ Lidocaine និង Lidocaine Prilocaine ជាសារជាតិផ្សំទាំងពីររបស់ថ្នាំប្រភេទនេះគេប្រើវាដោយយកវាមកលាបផ្ទាល់លើលឹងមុនពេលចាប់ផ្ដើមរួមភេទប្រសិទ្ធភាពចម្បងសារជាតិនេះគឺជួយកាត់បន្ថយភាពរំញោចនិងកាត់បន្ថយភាពស្រាបស្រាលអំឡុងពេលរួមភេទ 2. តិចនិចពន្យាពេលកុំឲ្យឆាប់ចេញទឹកកាមពេលរួមភេទការហ្វឹកហាត់តិចនិច ជាលក្ខណៈមួយអាចជួយទប់ស្កាត់កុំឲ្យយើងឈានដល់ចំណុចកំពូលលឿនពេកក៏អាចជួយពន្យាពេលបញ្ចេញទឹកកាមបានប្រុសៗមានបញ្ហាឆាបចេញទឹកកាមអាចសាកល្បងតិចនិចមួយចំនួនដូចខាងក្រោមវិភាគនឹងរៀនគ្រប់គ្រងអារម្មណ៍ស្រាប់ស្រាលដែលកត្តាចម្បងនាំឲ្យចេញទឹកកាមចេះនិយាយជាមួយដៃគូដើម្បីកាត់បន្ថយការរំញោចកុំឲ្យលឿនពេកឬអាចបញ្ឈប់សកម្មភាពមួយភ្លែតសិនក៏បាន ប្រើស្រោមអនាម័យប្រភេទ Climate Control ដើម្បីកាត់បន្ថយភាពស្រាលស្រាលលើលឹងសាកល្បងរួមភេទដោយប្រើក្បាច់ផ្សេងៗបញ្ឈប់ឬដាក់កម្រិតក្នុងការផឹកគ្រឿងស្រវឹងជក់បារីនិងប្រើគ្រឿងញៀនផ្សេងៗទៀតតិចនិចតាក់ទងជាមួយអាកប្បកិរិយាក៏អាចជួយកាត់បន្ថយសម្ពាធនិងពន្យាពេលបញ្ចេញទឹកកាមបានដែរវិធីព្យាបាលទាំងនេះមានដូចជា ប្រើដៃសម្រាប់កាមមុនពេលរំភេទជាធម្មតាសាក់មុនមួយទៅពីរម៉ោងបាក់រំភេទមួយរយៈនិងផ្ដោតអារម្មណ៍លើអវ័យផ្សេងឲ្យបានច្រើនជាងផ្ដោតអារម្មណ៍ទៅលើការរំភេទតែមួយមុខតិចនិចបាក់សកម្មភាពពេលមានអារម្មណ៍ចិត្តដល់កំពូលក៏ជាមធ្យោបាយមួយដែលបរិសម្រាប់ដោះស្រាយបញ្ហាមធ្យោបាយនេះក៏ត្រូវពឹងផ្អែកលើដៃគូខាងស្រីៗបើកទ្វារមាសជប់រួមចុងលឹងខាងប្រុសឲ្យណែន ពេលខាងប្រុសជិតដល់ចំណុចកំពូលដៃគូគូបន្តធ្វើសកម្មភាពឲ្យបានយូរដើម្បីកុំឲ្យឆាប់ចេញទឹកកាមពេកលើពីនេះប្រុសៗអាចរួចផុតពីបញ្ហាអសមត្ថភាពផ្លូវភេទបើឲ្យដៃគូសាកប្រើវិធីមួយនេះដដែលៗរហូតដល់យើងអាចគ្រប់គ្រងការបញ្ចេញទឹកកាមបានយ៉ាងល្អនៅពេលសួរលឹងចូលក្នុងទ្វារមាស 3. ប្រឹក្សាយោបល់ជាមួយអ្នកជំនាញកត្តាផ្លូវចិត្តមួយចំនួនដូចជា stress បាក់ទឹកចិត្តឬថប់បារម្ភអាចជាមូលហេតុបណ្ដាលឲ្យបញ្ហាឆាបចេញទឹកកាមកើតឡើងដូចគ្នាប្រុសៗមានបញ្ហាឆាបចេញទឹកកាមអាចមានអារម្មណ៍ថាបាត់បង់ទំនាក់ទំនងជាមួយដៃគូអាចធ្វើឲ្យខាងប្រុសមានអារម្មណ៍ខឹងខ្មាស់និងអន់ចិត្តប៉ុន្តែការប្រឹក្សាជាមួយអ្នកជំនាញអាចជួយដោះស្រាយបញ្ហាទាំងនេះបានហើយបន្ទាប់ពីទទួលបានការប្រឹក្សាយោបល់រួច យើងអាចរកវិធីសម្រាប់កាត់បន្ថយនិងទប់ទល់ជាមួយបញ្ហាបានហើយយើងអាចត្រូវនឹងចំណាយពេលយូររហូតដល់ទទួលបានការសមស្របឬការព្យាបាលបញ្ចូលគ្នាដើម្បីដោះស្រាយបញ្ហាការឆាបចេញទឹកកាមប្រុសៗ
mình chăm bạch bụi bà rộng chỉ mùi bánh hạ nít lãng bệ tế. Đời xa bánh hạ mùi nít nâng bắt tử vinh, bắt tử tui bằng cả phía bà trầm trừ. Hơi dịch thông mà đá, cả phía bà bộ bình chỗ kinh nế, rồi viên cả bà tịnh nít, cái bà ạ cạp kỳ giá nâng bà nám, cứ chia chung rất lõ bầm phật. Nông cả này miền xâm nua, rưu mình tự sáng sái chung bình sâu cập kiện nhẹ. Chúng rất lo bằng phật xôn tình nất nâng phí cửa dụng bao tốt chỉ mỗi cửa phê chìm niên. Hello Hill Group, nâng Hello Group page, mình tranh với trẻ bên chía, mình thua rộng viên trái rưu chia báo chùn tình.